បាទលើភ្លេចខ្លួនពុកម៉ែបងប្អូនហ្នឹងហើយឥឡូវថាដំណាំនេះថារៀងធំដែរហើយហើយឆ្នាំនេះប្រហែលជានឹងមានផ្លែមានផ្កាបងប្អូនហ្នឹងហើយព្រោះដាំរយៈពេល2ឆ្នាំ3ឆ្នាំឆ្នាំនេះហើយចឹងថាដូចចាស់គាត់និយាយថាលពឹសដៃផ្ទៃឆ្អែតបងប្អូនហើយណាមួយខ្ញុំនេះគឺថាជាមនុស្សស្រឡាញ់នៅដំណាំហ៎បងប្អូនព្រោះនិយាយទៅរាល់ថ្ងៃនេះគឺថាបានដំណាំហ្នឹងដែរគាត់ថាបានថតបានអីចឹងណាហើយជាពិសេសគាត់ថាដំណាំដូចថាបន្លែបកាយចឹងទៅវាអាចជួយកាត់បន្ថយឲ្យយើងចំណាយថវិកាគ្រួសារចឹងបងប្អូនហ្នឹងហើយឥឡូវនេះឆ្លៀតពេលតនេវិការងារចឹងទៅហើយណាមួយដីនេះគឺថាយើងចាក់ស្រួលហើយអស់ហើយបងប្អូនហ្នឹងហើយដល់អញ្ចឹងក៏ឆ្លៀតមកដាំដូងមកជួរទៀតបាទដាក់4ដើមថែមទៀតណាហើយប៉ុន្តែគាត់ថាចង់ប្រាប់តិចនិចតិចសម្រាប់ការដាំនេះដើម្បីឲ្យវាស្អាតឲ្យវាអីបងប្អូនតតថាយើងនេះវាស់ម៉ែត្រចាក់ម៉ែត្រអីវាត្រឹមត្រូវដែរបងប្អូនណាអញ្ចឹងវាមានជួរមានអីរបស់វាអញ្ចឹងទៅតែបើយើងចេះតែដាំចងាត់ចងើចងាត់ចងើនឹងដល់ពេលលទ្ធផលបានមកគឺវាបានហើយអារឿងផ្លែផ្កាណាបងប្អូនប៉ុន្តែគាត់ថាសភនភាពនោះគឺវាមិនល្អមើលទេដោយសារតែអីដោយសារតែមួយដើមលិចទៅមួយដើមទៅកើតអញ្ចឹងទៅអញ្ចឹងវាអត់កើតទេអញ្ចឹងដើម្បីឲ្យវាស្អាតនោះគាត់ថាយើងត្រូវតែមានខ្សែមានអីទាញជាបន្ទាត់ជាម៉ែត្រអញ្ចឹងទៅណែឥឡូវនេះបន្ទាប់ពីនឹងឲ្យទាញម៉ែត្រទាញអីហើយអស់អញ្ចឹងទៅគាត់ថាចាប់ដើមជូនមកហ្នឹងជូនដូងនឹងមកហើយនេះរៀបជីកដៅជីកអីនិយាយទៅម្នាក់ឯងវាពិបាកដែរបងប្អូនហ្នឹងហើយជីកបដាអីបដារៀបដាំបដាអញ្ចឹងទៅហើយឆ្លៀតថតបដាអញ្ចឹងដើម្បីចែកម្លែកចំនួននៃចំណុចល្អល្អខ្លះខ្លះសម្រាប់បងប្អូនអញ្ចឹងណាហ្នឹងហើយហើយបើចំណុចណាមិនល្អទេបើសិនជាបងប្អូនណាដែលគាត់មានបទពិសោធន៍ច្រើនជាងខ្ញុំហ្នឹងហើយបងប្អូនអាចចែករំលែកមកឲ្យខ្ញុំវិញផងព្រោះអីដោយសារតែអីការដាំដំណាំការអីនេះវាសិតតែជាប្រយោជន៍ល្អបងប្អូនហ្នឹងហើយទី1វាមានសោភ័ណភាពសម្រាប់បរិវេណផ្ទះរបស់យើងហ្នឹងហើយដោយសារតែយើងមានដំណាំមានអីចឹងទៅភោគផលរបស់យើងវាមានអញ្ចឹងទៅហើយចំណុចទី2នោះហ្នឹងហើយគុណសម្បត្តិនោះគឺថាជួយកាត់បន្ថយនៅការចំណាយនៅថវិកាបងប្អូនហ្នឹងហើយព្រោះដូចដូងអីឥឡូវវាថ្លៃដែរហ្នឹងហើយមួយផ្លែ3 4000បងប្អូនគាត់ទិញគេហូបទឹកសោះហ្នឹងហើយយើងដីយើងទនេនេះយើងទុកទៅស្អីបងប្អូនហ្នឹងហើយយើងក៏មិនឆ្លៀតមកហ្នឹងហើយយើងហើយចំណុចទី2នោះគឺថាយើងឆ្លៀតទៅហ្នឹងហើយដាំបន្លែបកាយអីចឹងទៅបានហូបចុកយើងកាត់បន្ថយការទិញកាយអីចឹងដូចគ្នាបងប្អូនណាមួយដំណាំដែលយើងដាំនេះគឺថាយើងអត់មានប្រើថ្នាំអត់មានប្រើជាតិគីមីចឹងការហូបចុករបស់យើងក៏វាល្អទៅតាមនឹងដែរហ្នឹងហើយនេះគឺថារៀបចំដាំហើយបងប្អូនហ្នឹងហើយរៀងកាត់តិចហើយព្រោះរៀងយូរដែរហើយបន្ទាប់តែដាំហើយនេះមកស្រោចទឹកវាហើយក៏ឃើញថារៀងសពូនខ្លោចស្លឹកបងប្អូនដោយសារតែយើងនឹងគឺថាយើងដាំម្ដងទៅហើយប៉ុន្តែដោយសារតែសន្លឹងឃើញដីនឹងវារៀងទាបហើយណាមួយនោះបងក៏គាត់ឲ្យចាក់ថែមអញ្ចឹងទៅហ្នឹងហើយក៏កោះសាថ្មីទៅឲ្យទុកគ្នាចូលមកសប្តាហ៍ទៀតលើហើយបងប្អូនតម្រាំតែយើងបានដាំវិញណាដល់អញ្ចឹងវារៀងសពប់សពូនច្រើនបាទចំណែកនេះវិញគឺជាដំណាំហ្នឹងហើយយើងកាត់បន្ថយទៅថវិកាដូចខ្ញុំនិយាយខាងដើមអញ្ចឹងហ្នឹងហើយហើយដំណាំខ្ញុំដាំនេះវាមានសពគួរសមដែរបងប្អូនបាទមានម្ទេសមានជីមានស្លឹកគ្រៃមានដើមអំពិលមានដើមក្រូចដើមអីចឹងបងប្អូនបាទរៀងច្រើនគួរសមដែរអញ្ចឹងវាកាត់ចំណាយច្រើនហើយណាមួយសម្រាប់ខ្ញុំអ្នកចូលចិត្តចេះគឺថាខ្ញុំបានដាំចេះទៅខ្ញុំជួយในជីវភាពគ្រួសារហើយខ្ញុំអាចថតហ្នឹងហើយសម្រាប់ថតឲ្យបងប្អូនបានមើលក៏ដូចជាការចែករំលែកហ្នឹងហើយដូចថាការដាំការអីចឹងតិចតួចរបស់ខ្ញុំដែរបាទហើយនេះលទ្ធផលដែលខ្ញុំទទួលបានហ្នឹងហើយស្នោនេះមានផ្លែមានអីបងប្អូនអើយបាទអញ្ចឹងមានដីកុំទុកតនេបងប្អូននាំថាទេបាទយើងនាំគ្នាធ្វើទាំងអស់គ្នាទៅវាសិតតែផលប្រយោជន៍ដែលយើងចំណេញបងប្អូនហ្នឹងហើយអរគុណច្រើន។